បងប្អូនយើងបន្តមេរៀនទៀតណាមេរៀនទី7ការដំឡើងប្រព័ន្ធបញ្ជាម៉ូទ័រ bypass ទៅមុខជប់ត្រឡប់ក្រោយរបៀបទី2ណាក្នុងសៀវភៅទំព័រទី46បាទក្នុងការដំឡើងយើងត្រូវការប៊ូតុង stop 1និងប៊ូតុង start 2ដោយមេរៀនមុនដែរបាទបងប្អូនជំរាបសួរថ្ងៃនេះយើងតមេរៀនទៀតណាមេរៀនទី7បាទការដំឡើងប្រព័ន្ធវិជាម៉ូទ័រ bypass ទៅមុខឈប់ត្រឡប់ក្រោយរបៀបទី2បាទអញ្ចឹងរបៀបទី1និងរបៀបទី2វាដូចគ្នាទេខុសគ្នាតែត្រង់បាទនេះប៊ូតុងជាប់ថែមមកគ្រាប់មកគ្រាប់ទៀតទេបាទហ្នឹងគេហៅប្រើប៊ូតុងជើង4ណាអញ្ចឹងប្រព័ន្ធវិជាមួយនេះបាទគេច្រើនប្រើនៅលើម៉ាស៊ីនកលឹងណាស៊ីនកលឹងស៊ីនស្វានណាបាទអញ្ចឹងប្រព័ន្ធបញ្ជានេះយើងចែកចេញជា2បាទសៀគ្វីអនុភាពនិងសៀគ្វីបញ្ជាឃើញទេបាទពេលមុនយើងប្រើរលេជំនួយនេះយើងប្រើកុងតាក់ទ័រសុទ្ធណាឃើញទេបាទអញ្ចឹងយើងបាទចែកចេញជា2សៀគ្វីអនុភាពបាទមានអីខ្លះមានប្រភពខ្សែភ្លើងខ្សែចម្លងហ្នឹងបាទឌីជីតាកុងតាក់ទ័រ2គ្រាប់បាទ K1 K2រលែកដៅនឹងម៉ូទ័រ3 far 1ណាបាទវាសិក្វីព័ន្ធជារបៀបទី1និងរបៀបទី2វាខុសគ្នាដែរកន្លែងនេះបាទនេះបាទចឹងនេះសិក្វីបញ្ជាបាទវាមានឌីតើ2ប៉ូលបាទរលែកដៅ1ប៊ូតុង1បាទប៊ូតុង start យើងប្រើជើងទាំង4ណាជើងជាប់មួយជើងចំហមួយត្រង់ stop ទៅប្រើជើង2បាទទៅមុខប្រើជើង4លោកក្រោយប្រើជើង4ដែរបាទមានកុងតាក់ទ័រ2បាទនឹងកុងតាក់ជំនួយជាប់ជំនួយចំហបាទនឹងអំពូល4បាទយើងមើលគោលការណ៍ដំណើររបស់វាយើងភ្ជាប់ចរន្តភ្លាមឃើញទេបាទឃើញដូចគ្នាទេអញ្ចឹងភ្លើងបបេតងភ្លឺមួយភ្លាមមុតទៅចឹងអត់ទាន់វិលទេចឹងយើងចុចប៊ូតុងទី1ទៅបាទយើងមើលប៊ូតុង S អងហ្នឹងកាលណាយើងចុចភ្លាមវាឈ្មោះ S អងវាកម្រើកទាំងអស់ហ្នឹងអញ្ចឹងឃើញភ្លើងចូលតាមណាបាទជួបថា S អងនេះធ្វើឲ្យកុងតាក់ទ័រ K អងណាកាបាទកុងតាក់ជំនួយចំហ K អងភ្ជាប់ជំនួយជាប់ទៅជាចំហវិញបាទ K អងចំហនេះភ្ជាប់ស្រួលឯងពូលទី1ពណ៌ក្រហមនេះភ្លឺម៉ូទ័រហ្នឹងវិលទៅមុខឃើញទេដោយសារ K អងនេះភ្ជាប់ទៅកុងតាក់ទ័រទី1នេះអនុភាពបាទភ្ជាប់ឃើញចរន្តមួយជួរនេះមកសិក្វីអនុភាពបាទអញ្ចឹងយើងមើលកុងតាក់ K អងណាដែលត្រូវចំហអងណាដែលត្រូវជាប់ឃើញទេអានេះក៏មិនជាប់ទៅចំហវិញអានេះចំហទៅជាប់វិញអានេះជាប់ទៅចំហឃើញទេបាទអញ្ចឹងយើងមើលហើយណាមានជាប់ចរន្តចូលមកពូលភ្លឺបាទណាចំហវាដាច់ឃើញទេអញ្ចឹងបើយើងចង់បញ្ជាវាត្រឡប់ក្រោយភ្លាមណាយើងចុចទៅឃើញទេអត់ដើរទេហេតុអីនេះវាចំហឡើយនេះហើយយើងត្រូវចុចប៊ូតុង stop ដើម្បីឲ្យកងតាក់ហ្នឹងមកឡើងដើមវិញឃើញទេវាជាប់ហើយណាជាប់វិញយើងចាប់ដើមជាត្រឡប់ក្រោយណាបាទឃើញទេឡប់ក្រោយហើយចុចទៅប៊ូតុងហ្នឹងវាភ្ជាប់ឲ្យភ្លាមកុងតាក់ទ័រទី2ណាកាបាទកុងតាក់ជំនួយចំហ K2 អាចំហទៅជាប់ជាប់ទៅចំហឃើញទេព្រោះឲ្យអំពូលពណ៌ក្រហមទី2ក្រហមទី2ភ្លឺម្ដងបាទ K2 បញ្ជាមក K2 បាទនេះទៅឲ្យចរន្តទៅតាមនេះធ្វើឲ្យម៉ូទ័រយើងវាត្រឡប់ក្រោយភ្លាមទោះបីម៉ូទ័រទៅមុខត្រឡប់ក្រោយក៏ដោយពេលណាម៉ូទ័រមានបញ្ហាលេខកំណៅផ្ដាច់ដោយស្វ័យប្រវត្តិណាយើងឃើញអំពូល2ភ្លឺកាលណាពណ៌បៃតងនិងលឿងបាទនេះម៉ូទ័រយើងមានបញ្ហាអញ្ចឹងយើងទៅមើលឡើយរលេរីសេតវាឡើងវិញបាទតោះមកយើងអាចបញ្ជាវាបានទៀតឃើញទេតែយើងអត់សិតវាឡើងវិញទេវាអត់ភ្ជាប់កុងតាក់ឲ្យយើងនេះ95 96នេះណាឃើញទេ95 96ចំហអញ្ចឹងយើងទៅមើលឡើយហ្នឹងសំខាន់បំផុតណាពេលម៉ូទ័រយើងអត់ដើរបាទមេរៀនយើងសំស្លេះត្រឹមហ្នឹង